បាទណែជំរាបសួរណែថ្ងៃនេះខ្មែរកោហូមបានមិត្តភ័ក្ដិកំសត់កំរោះនៅជំរំខាវិដាងណែសង្កាត់2ក្រុមយើងក្រុមមកតន្លោឬក្រុម10ក្រុមទីកាត់2ដល់ក្រុមទីយើងក្រុមបានកាលនោះក្រុម10ឯងមកតន្លោក្រុមបាទយើងចាស់ក្រុមបងជឿននោះអញ្ចឹងបាទណែនៅជំរំខាវដាងឆ្នាំ79 80ហើយកាលនោះដែលគេដឹកទៅកាប់ជើងហ្នឹងណែបងខ្ញុំទៅបាត់នោះណែពួកខ្ញុំអត់បានទៅនឹងវិលមកវិញបាទមកឡាននៅគេខាត់គេឲ្យមកទៅមកទៅគេថាជរមវាពេញបាទនេះហើយដែលខ្ញុំបាទតែងនិយាយនឹងឥឡូវនឹងបាទណែបងស្រីបាទថ្ងៃពីឆ្នាំ2017 16ខ្ញុំទៅលេងនៅស្តុកតុនណែទៅផាកបុកលហុងបងប្អូនបាទឥឡូវនឹងកាត់មកលេងខ្ញុំវិញម្ដងបាទដល់អញ្ចឹងមកទៅយើងដើរបាទដើរមួយម៉ោងជាងហើយរំលឹកអនុស្សាវរីយ៍បងប្អូនកំសត់កំរោះបាទណែគ្រួសារកិនបានមកទេបាទដល់អញ្ចឹងយើងដើរពីរនាក់បាទយើងដើរតាំងពីល្ងឹតមើលផ្លូវមិនឃើញបងប្អូនប្រុសណែស្រុកខ្មែរយើងណែយើងដើរតនអាកាសធាតុបាទតែយើងមិនដើរតនអាកាសធាតុក្តៅចេញម្រេចបងប្អូនបាទបាទសំឡេងបងប្អូនគឺថាពីឆ្នាំ81យើងបែកគ្នាបាទបែកគ្នាឥឡូវនេះថ្ងៃហ្នឹងយើងដើរជុំគ្នាយប់មិញក៏គេណាស់តែខ្ញុំបាទណែយើងដើរជុំគ្នារំលឹកអនុស្សាវរីយ៍និយាយបាទរឿងកំចត់កំរជាមួយគ្នាបាទសំណាងបងប្អូនជួនកាលនិស្ស័យបើនិយាយរួមគឺនិស្ស័យបងប្អូនបាទរងថ្ងៃក៏នៅស្តុកតុនបាទណែប៉ុន្តែកូនក្មួយខ្ញុំហ្នឹងក៏នៅស្តុកតុនដែរបាទដែលខ្ញុំទៅថតកន្លែងណែផាកបុកលហុងអីអញ្ចឹងបាទឥឡូវនឹងបានដើរជុំកិតសបាយមែនទែនបងប្អូននៅនេះហើយដែលថាវាប្រៃឆ្លេះបងប្អូនគិតថាយើងមិនអាចទិញអីបានទេបងប្អូនអត់មានលក់នៅទីផ្សារអត់មានធ្វើអីកើតបានប៉ុន្តែវាអមែនទែនបងប្អូនអណាស់បាទណែដូចខ្ញុំជម្រាបចឹងណែបងប្អូនចំណាយពេលមួយថ្ងៃពីរមកគេងនៅផ្ទះខ្មែរកោហូមទៅបាទហើយដើរជាមួយគ្នាអញ្ចឹងទៅសប្បាយបងប្អូនយើងស្រូបយកខ្យល់អាកាសមើលពីជីវិតរស់នៅពេកណែក្នុងស្រុកក្នុងភូមិទៅបាទទៅបាទវារីដូសអា stress យើងបាទណែយើង delete អាតបប្រមល់យើងបានបាទប៉ុន្តែបាទបែកញើសទៅបំបត្តិជាតិណាអូគេថាបែកញើសទៅបំបត្តិជាតិពលណែស្រុកយើងស្រុកណែយើងអត់មានណែរងចាក់អត់មានខេមខលអត់មានជាតិផ្សែងពុលអត់មានអីទេបងប្អូនបាទម្ល៉េះយើងដកដង្ហើមស្រួលណាស់បាទណែឥឡូវនេះយើងដើរតិចទៅថតបាទទុកជាអនុស្សាវរីយ៍ទេបងប្អូនណាគឺថាយើងបានមកជួបគ្នាបាទដើរគ្រួសារខ្ញុំកាត់អត់ដើរទេបាទណែកាត់មានពលឹងដល់មានពលឹងទៅកាត់ដើមសូវបានឆ្ងាយទេបាទតែអញ្ចឹងយើងអ្នកអត់ប្រលឹងយើងដើរណែបន្តិចទៅបាទឥឡូវនេះណែនេះជាបាទនៅជាងខាងនេះគឺតាភូមិថ្មីបាទជាងខាងនេះណែគុកក្ដួយបាទណែគុកក្ដួយនេះផ្លូវតពូងបាទថ្ងៃនេះទៅថ្ងៃទី15 16 16បាទខែ12ឆ្នាំ2018បាទណែណែវិលទៅវិញហ្នឹងណែឲ្យបងស្រីកាត់បាទ breakfast កាត់ក្លៀនកាទៀវកាត់ដឹកទៅផ្សារកាទៀវបើកាត់មិនក្លៀនទេយើងណែឆុងអោកមីលជូនកាត់ទៅបាទញ៉ាំអោកមីលទៅហើយខ្ញុំថែម៉ោង8 9ហ្នឹងណែអ្នកនេបัวចាប់ផ្ទះហ្នឹងគេណែលើកជំនូនហើយណែថតលើកជំនូនគេបន្តិចទៅបាទហើយទៅបាទណែជូនបងស្រីទៅណែទិញអីវ៉ាន់តិចមានបងប្អូនលោកផ្ដាំផ្ញើឲ្យទៅណែទិញអីវ៉ាន់យកណែគេផ្ញើប្រាក់តាមកាត់មកឲ្យទិញអីវ៉ាន់ទៅជូនយេសេនៅខ្នាចរមាសបាទនៅភូមិខ្នាចរមាសឃុំខ្នាចរមាសបាទណែអញ្ចឹងបាទណែកម្មវិធីយើងមានបន្តបន្តម្លេះសូមបងប្អូនទស្សនានេះគឺផ្លូវតពូងបងប្អូនបាទផ្លូវតពូងបាទអានឹងផ្លូវហ្នឹងវាទៅទទួលឲ្យកើតទៅដល់ឲ្យចុងនគរបងប្អូនបាទញ៉ែបងប្អូនណែណែបាទនិយាយដល់ចុង
បាទអ្នកណែស្តាប់តាន់មើលស្គាល់ហើយបាទណែណែកិនមិនមែនណែថារត់មកដល់ជពាក់លុយច្រើនក៏រត់មករួចខ្លួនអត់សងលុយទេបាទបាទតាបងប្អូនក៏ជពាក់អីណែទាមកខ្ញុំខ្ញុំទាអប្រាប់ខ្ញុំខ្ញុំទាឲ្យយល់ណាខ្វះខាតអីបាត់ឈ្មោះបាត់វិច័យអីទៀមទៀមមកក៏ហូមមកណែខ្ញុំជារៀបយកមិញហ្នឹងបាទកាត់យកបជីយកអីមកបាទកាត់ហើយអស់ហើយឈ្មោះនាមអីក្រណថាខ្ញុំបាទសូមអធិស្ឋានសូមបងប្អូន patient បាទណែដោយខ្ញុំជារៀបចឹងគឺថាការរអ្នកក្រយើងចម្រាញ់បាទទៅម្ដងពីរដង3ដងដូចខ្ញុំតែងតែនិយាយក្នុង YouTube យ៉ាងហើយបងប្អូនគឺថាយើងអត់មានទៅឃើញភ្លាមយើងឲ្យភ្លាមទេបាទដល់អញ្ចឹងឈ្មោះបងប្អូនមាននៅក្នុងនៃបជីខ្ញុំយើងគូបាយសញ្ញរតិបាទដល់អញ្ចឹងទៅដល់វេននឹងខ្ញុំប្រាប់ប្រកាសជូនអត់ឲ្យលងឈ្មោះអីមួយទេបងប្អូនបាទណែមិនឲ្យលងឈ្មោះទេក្រាន់តែថាវា take time បងប្អូន take time ព្រោះណែខ្ញុំត្រដើរមិនមែននៅទាំងស្រុងភូមិខ្ញុំនឹងទេយើងដើរទៅឆ្ងាយឆ្ងាយបាទយើងទៅរស់បាទដល់អញ្ចឹងហើយណាមួយខ្ញុំចង់ជម្រាបដែរបងប្អូនដែលទស្សនា YouTube ខ្ញុំបាទខ្ញុំសូមអពាវនាវបើបងប្អូនមានសទ្ធាជួយសាលារៀនសាមគ្គីនឹងបានក៏ខ្ញុំអរគុណបងប្អូនហើយមកកម្មសេនបាទណែសាលារៀននឹងនៅណែកៅទួលសង្កែសាលារៀនទួលសង្កែភូមិទួលសង្កែណែឃុំបន្ទរណែស្រុកណែសំរោងខេត្តឧត្តរមានជ័យបាទចម្ងាយពីផ្ទះខ្ញុំទៅជិត3ម៉ោងបាទតែអញ្ចឹងឥឡូវយើងរៃលុយហ្នឹងបានតែជា2000បាទជិត2000ហើយបងប្អូនបាទខ្ល้ายខ្ញុំបាទសនំពោបងប្អូនហើយសុំជួយបវរណាបាទមកកម្មសេន45រៀល410រៀលក្តីបាទតាមកម្លាំងសទ្ធាតាមចិត្តជ្រះថ្លាតាមចេញពីបេះដូងបងប្អូនមិនមែនយើងប៉ុណ្ណឹងប្រជែងចូលអស់ដើម្បីថាអស់យើងមានលុយច្រើនចូលមែនទេបងប្អូនអានេះគេហៅថាសាលាសាមគ្គីបាទបាទអរគុណបងប្អូនដែលទស្សនា YouTube ខ្ញុំបានបាទជួបពាក់ក្រោយបាទអីចេះមើលទៀតដូចថាដូចខ្ញុំមកហ្នឹងអត់មានថាគាត់ទៅចែកមើលពីបងប្អូនអ្នកស្រីផងបាទបានយកយកទៅពេលវេលាខ្ញុំវាខ្លីដែរហ្នឹងហើយបាទគាត់ឲ្យគាត់នឹងអ្នកចាត់ចែងបាទហ្នឹងហើយបាទណែដល់កាត់មកហ្នឹងស្កេតយកខ្ញុំហ្នឹងក៏វាមិនមែនតលេឲ្យដែរបងប្អូនគឺថាងាត់ពីបានពីម្សិលមួយថ្ងៃមុនហ្នឹងក៏ខ្ញុំទៅខាវដាងហើយខ្ញុំបាទស្កេតយកវាពេញបងប្អូនដល់អញ្ចឹងទៅយើង take time បើណាកាត់ខ្ញុំបានទទួលលុយកាក់ពីគាត់ហើយបាទកាត់ផងមកថាចង់បានដើរជុំខ្មែរកោហុំទៅចែកអ្នកក្រដែរប៉ុណ្ណាមកគឺថាវាអត់តានអត់ចំអត់ចំពេលបាទអញ្ចឹងណាបាទបើកើតណែណាត់យើងពីមួយខែពីរខែមុនទៅយើងព្រិភីរកទុកអីចឹងទៅប៉ុន្តែដោយខ្ញុំបាទជារៀបចឹងយើងមិនអាចរកទុកបានតែយើងរកឃើញបើប្រកាសយើងចែកអញ្ចឹងណាបងប្អូនវាអត់មានថារកទុកព្រោះអ្នកក្រនឹងវាអត់ចាំពេលទេបងប្អូនហើយបាទតែអញ្ចឹងទេយើងរកឃើញយើងជូនទៅចេះបាទណែបាទឥឡូវនឹងយើងដើរឆ្ងាយដែរបាទឥឡូវយើងរកផ្លូវទៅផ្ទះវិញហើយប្រុសណែបងស្រីកឹកណែជើងកឹករយហើយបាទមែនទេបងប្អូនហើយមិនមែនថាយើងតលាក់បាទដូចខ្ញុំបានជម្រាបដល់ខ្ញុំជើងចិត្តតលាក់កំហុសទៅអ្នកដតីអត់ព្រមសារភាពខ្លួនឯងតាមពិតខ្ញុំរវល់ដែរបងប្អូនដែរអញ្ចឹងហាពេលវេលាវាខ្លីម្ល៉េះយើងអរគុណច្រើនជួបវគ្គក្រោយក្រែងកន្លែងណាអាចតែខ្ញុំថតជូនទៀតបាទអរគុណ